បាទសួស្តីពុកម៉ែបងប្អូនណាដែលនិយមគ្រប់គ្រងជាមួយនឹង Toyota Highlander បាទឥឡូវយើងបានកាត់ចូលស្តុកមួយគ្រឿងទៀតហើយពុកម៉ែបងប្អូន02បាទ02 limited full option ហ្នឹងហើយម៉ាស៊ីន6ប៉ុង1 02ពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បាន Toyota Highlander យកទៅប្រើបាទអាចមកមើលមួយគ្រឿងនេះបានបងប្អូនធានាឲ្យបាទឡានស្អាតទើបតែកាត់ចូលស្តុកក្តៅក្តៅទេបាទ02 full option ហ្នឹងហើយតែឥឡូវពុកម៉ែបងប្អូនបាទមើលរូបរាងខាងក្រៅជាមួយនឹងបងប្អូនមកជុំសិននេះបាទស្អាតធានាជូនពុកម៉ែបងប្អូនបាទយើងទើបតែកាត់បានតបកកង់អីថ្មីថ្មីបាទនេះហ្នឹងហើយចឹងពុកម៉ែបងប្អូនមើលបាទបើសិនជាការរៀបចំមិនពុកម៉ែបងប្អូនរៀបចំមានមួយសេតតែម្ដងតាំងពីតទឹកតាំងពី UV ការពារកម្ដៅថ្ងៃជាមួយនឹងអេណុកគឺយើងរៀបចំឲ្យស្អាតមែនទែនពុកម៉ែបងប្អូនណាបាទអត់ចាំបាច់ពុកម៉ែបងប្អូនចំណាយលុយធ្វើអីពុកម៉ែបងប្អូនជាមួយនឹងខាងក្នុងក៏យើងរៀបចំឲ្យដែរនេះមានកម្រាលជើង VIP ជាមួយនឹងពូកស្បែកបាទមើលទៅត្រជាក់ភ្នែកមែនទែនពុកម៉ែបងប្អូនណាបាទខាងក្នុងខាងក្រៅគឺស្អាតពុកម៉ែបងប្អូននេះដវលើគឺបើកដវបានហើយបាស JBL ហ្នឹងហើយបាទចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បាន Toyota Highlander យកទៅប្រើបាទអាចមកមើលមួយគ្រឿងនេះបានណាហ្នឹងហើយម៉ាស៊ីន6ប៉ុង1 02បាទឡានស្អាតធានាជូនបាទទឹកថ្នាំបាញ់តិចតួចពុកម៉ែបងប្អូនណាបាញ់លើកាងសាច់ដែកហ្នឹងពុកម៉ែបងប្អូនបាញ់តិចតួចបាទឡានធានាជូនឡានស្អាតជូនណាពុកម៉ែបងប្អូននេះបាទបាទបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់បានឡាននេះយកទៅប្រើបាទអាចមកមើលបានទីតាំងបងប្អូននៅមុខពលានពោធិចិនតុងបាទធានាជូនឡានស្អាតឲ្យពុកម៉ែបងប្អូនណាហ្នឹងហើយអត់ឲ្យខកបំណងទេបាទសាច់ដែកអត់បុកអត់ក្លាប់អត់កាត់តបាទអត់ស្ងោរដូរពណ៌ពុកម៉ែបងប្អូនណាបាទនេះបាទហើយតម្លៃក៏យើងលក់ពិសេសពិសេសដែរពុកម៉ែបងប្អូនតម្លៃធូរបាទតម្លៃពិសេសតម្លៃប្រហែលបន្លែនពុកម៉ែបងប្អូនតម្លៃប្រហែលបន្លែនបាទ02 limited full option ហ្នឹងហើយចាប់អារម្មណ៍បងរំលោះក៏បានទិញដាច់ក៏បានវាយដូរក៏បានដែរបាទបងរំលោះវិញមានលុយត្រឹមតែ100ដុល្លារក៏យើងរំលោះបានដែរពុកម៉ែបងប្អូនណាបាទងាយស្រួលមែនតើពុកម៉ែបងប្អូនបាទវាយដូរក៏បានដែរពុកម៉ែបងប្អូនមានរថយន្តចាស់ចាស់អីយកមកដូររថយន្តថ្មីក៏បានពុកម៉ែបងប្អូនណាបាទតើពុកម៉ែបងប្អូនឥឡូវយើងសុំទៅមើលខាងក្នុងជាមួយបងប្អូនម្ដងទៀតបាទ UV ក៏មានមានដែរហើយការតុបតែងឯណុកអីគឺយើងមានមួយសេតដែរពុកម៉ែបងប្អូននេះបាទកម្រាលជើងពូកស្បែកបាទមញ៉េថាច់នឹងមានមួយសេតដែរពុកម៉ែបងប្អូន option បើកដំបូលនេះបាទ option បើកដំបូលមានមួយស្អាតខាងក្នុងធានាជូនមកខ្ចីញញបាទស្អាតចឹងបងប្អូនមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបើសិនជាមានចម្ងល់អីបន្ថែមអាចតាក់ទងតាមលេខទូរស័ព្ទបងប្អូនបានណាហ្នឹងហើយធានាជូនឡានស្អាតបាទបងរំលោះក៏បានទិញដាច់ក៏បានវាយដូរក៏បានដែរបាទទីតាំងនៅមុខពលានពោធិចិនតុងបាទឡាននេះសូមបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនណាពណ៌ទឹកមាសបាទពណ៌ទឹកមាសឆ្នាំ02បាទ limited full option បាទប៉ុង1បាទពុកម៉ែបងប្អូនដែលនិយមប្រើប៉ុង1បាទឥឡូវបានមកដល់ហើយហ្នឹងហើយអញ្ចឹងរួសរាន់ឡើងពុកម៉ែបងប្អូនណារថយន្តទើបតែកាត់បានបាទហើយលក់តម្លៃពិសេសពិសេសធូរធូរប្រហែលបន្លែនេះពុកម៉ែបងប្អូនតម្លៃបាទតម្លៃធូរធូរទេណាហ្នឹងហើយអញ្ចឹងសូមអរគុណបាទ។